កស្រីអ្នកនាងកញ្ញានិងទស្សនិកជនជាទីគោរពខ្ញុំបាទជាសុខមាសជាពិធីករទូរទស្សន៍ក្រុងខ្មែរថ្ងៃនេះជាថ្ងៃអង្គារទី23ខែសីហាឆ្នាំ2016កម្មវិធីយើងខ្ញុំចាក់ផ្សាយរៀងរាល់រាត្រីថ្ងៃអង្គារម៉ោង8យប់ទៅ9យប់និងចាក់ផ្សាយសារជាថ្មីឡើងវិញថ្ងៃពុធម៉ោង2ទៅ3ល្ងាចនៅក្នុងរាត្រីនេះមាតិកាមាតិការឿងមានព័ត៌មានក្នុងស្រុកនិងក្រៅប្រទេសដោយខ្ញុំបាទជាសុខមាសទី2កិច្ចសម្ភារដោយអ្នកស្រីផលីពងលក្ខណានិងទី3នាទីសុខភាពវប្បធម៌និងប្របីនេះដោយអ្នកស្រីផលីពងលក្ខណាអ្នកស្រីថច្សធានិងអ្នកស្រីសារាមនីនេះព័ត៌មាននៅក្នុងស្រុកយើងហើយព័ត៌មានមួយទៀតនៅទីក្រុងលាវ៉ាយើងបាទមានភ្លើងឆេះនៅផ្លូវ133 Lot Lamb Street កាលពីម៉ោង 5:50 ល្ងាចបាទឥឡូវខ្ញុំគ្រាន់តែមនុស្សធំទាំងអស់4នាក់បានត្រូវសុំជ្រកកោននឹងជួយសង្គ្រោះពីខាងមន្ត្រីពលុតអគីភ័យហើយក៏បានជួយពីមន្ត្រីអាមេរិកកាំងកាត់ក្បាតក្រហមដែរភ្លើងឆេះនេះឆេះនៅក្នុងផ្ទះហ្នឹងឆេះនៅម្ដុំកន្លែងគេដាក់អំពូលភ្លើងបើកភ្លើងយប់ឡើងហ្នឹងឆេះហើយឥឡូវនៅប្រហែលខែនេះភ្លើងឆេះច្រើនអញ្ចឹងខ្ញុំក៏សូមជួយរំលឹកលោកលេខលោកយាយលោកតានិងអ្នកទស្សនិកជនទាំងអស់សូមប្រុងប្រយ័ត្នពីរឿងបើកភ្លើងបើកម៉ាស៊ីនត្រជាក់អីក្តៅខ្លាំងពេកសូមមេត្តាធ្វើចាប់អារម្មណ៍ទៅលើវាបន្តិចព្រោះឥឡូវប្រហែលខែនេះភ្លើងឆេះខ្លាំងមែនតើឆេះច្រើននៅទីក្រុងលូវ៉ាល់យើងហើយរាយព័ត៌មាននៅក្រៅប្រទេសគឺនៅឯមាតុភូមិយើងនៅប្រទេសកម្ពុជាគឺអ្នកស្រុកកំពុងតឡាចបង្កើតសហគមន៍រទេះគោបុរាណដើម្បីធ្វើបម្រើសេវាកម្មទេសចរបាទនេះជារូបភាពរបស់បរទេសមកលេងនៅស្រុកខ្មែរយើងបាទគេជិះទូកមកហើយគេមកឈប់នៅភូមិកំពង់ត្រឡាចឃុំកំពង់ត្រឡាចស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបាទគេមកជិះរទេះគោលេងបាទមកមើលកំសាន្តជិះរទេះកំសាន្តនិងទស្សនាសិល្បករស្មូនក្អមឆ្នាំងបាទដើម្បីរបៀបធ្វើក្អមនឹងឆ្នាំងបាទរទេះគោនេះមានដឹកដោយបុរសនិងស្ត្រីបាទមានស្ត្រីអ្នកបរទេះគោដែរក្នុងមួយជើងបាទបរជនជាតិបរទេសម្ដងគេឆាច10ដុល្លារហើយ4ដុល្លារទៅអ្នកបើកទៅអ្នកបរនឹង6ដុល្លារទៅក្រុមហ៊ុនវិញទៅសហគមន៍ហើយមានឱកាសបាទភ្ញៀវអាចឲ្យលុយធីប5ដុល្លារទៅ10ដុល្លារដែរបាទអញ្ចឹងហើយក្រុមខេត្តខាងទេសចរក៏មានកម្មវិធីដើម្បីបង្កើតកម្មវិធីទស្សនាដើម្បីតាក់ទាញទេសចរមកលេងនៅខេត្តកំពង់ឆ្នាំងជាបន្តបន្ទាប់បាទនេះជាព័ត៌មានសង្ខេបពីក្នុងស្រុកនិងក្រៅស្រុកខ្ញុំបាទសូមអរគុណទស្សនិកជនទាំងអស់ដែលបានចំណាយពេលទស្សនាទូទាស់កងខ្មែរបាទក្នុងពេលនេះខ្ញុំសូមជម្រាបលាសូមអរគុណចាសសូមជម្រាបសួរនាងខ្ញុំផល្លីពងលក្ខណាសាធកាថ្ងៃនេះនាងខ្ញុំមានកិត្តិយសណាស់ដែលមានតំណាងរាជខ្មែរយើងដែលលោកតាលោកយាយបានស្គាល់កន្លងមកហើយគឺលោកបានជាប់ឆ្នោត2ឆ្នាំកន្លងមកនេះអាណត្តិរបស់លោករងខ្មែរដែលបានជើញលោករដ្ឋឥមមហើយជាកិច្ចសម្ភាររបស់នាងខ្ញុំនិងលោកតារាជមមសូមតាមដានទាំងអស់គ្នាទូទស្សនិកជនលោកតាលោកយាយអស់លោកទាំងអស់កំពុងមើលកុមារាកុមារីខ្ញុំសូមជម្រាបសួរបាទសប្បាយចិត្តរីករាយបានមកជួបបងប្អូនយើងក្នុងសប្តាហ៍ថ្ងៃដ៏ពិសេសដែរខ្ញុំសូមអរគុណចាអរគុណច្រើនទូទស្សខ្មែរថោនដែលបានអញ្ញាខ្ញុំឡើងមកថ្ងៃនេះចាពួកពេលវេលាយើងនៅតិចដែរចូលតាពីអាទិត្យទៀតចូលដល់ការបោះឆ្នោតបឋមអញ្ចឹងមានការជ្រើសរើសចាហើយយើងក៏ដឹងដែរយើងមានបេក្ខកជនដែលមកបណ្ដាំងប្រជែងនឹងលោកហ្នឹងគឺមាន3នាក់គឺខ្មែរ2នាក់និង
នឹងជនជាតិគេម្នាក់ដែរណាជនជាតិអាកាំងចាជនជាតិអាមេរិកចាប៉ុន្តែមុនចូលដល់ចំណុចហ្នឹងគ្នាខ្ញុំចង់សួរថាតើកិច្ចការរយៈពេលតែ2ឆ្នាំកន្លងមកដែលលោកជាប់ឆ្នោតជាតំណាងរាស្ត្រនៅក្នុងតំបន់ទី18ហ្នឹងតើលោកមានអារម្មណ៍យ៉ាងណាដែរដូចថាលោកចូលជិច្ចនឹងកិច្ចការអស់ហ្នឹងទេដើម្បីបំរើប្រជាជនខ្មែរយើងឬក៏ប្រជាជនសាសដតីទៀតហ្នឹងតើលោកមានអារម្មណ៍យ៉ាងម៉េចដែរសូមជម្រាបជូនលោកតាលោកយាយបាទអរគុណច្រើនខ្ញុំសូមថ្លែងអរគុណម្ដងទៀតដល់ខ្មែរថោនទូទាស់យើងបានដល់ព័ត៌មានដល់សង្គមយើងហើយខ្ញុំសូមជម្រាបសួរបាទកញ្ញាកិច្ចការដែលខ្ញុំបានធ្វើបំរើសង្គមនឹងជាក្នុងនិយាយចំថា Acre Highland ហើយនឹងម្ដុំប៉ៃលិនយើងនិយាយថា Pylon វាស្រួលបងប្អូនយើងហើយតានិយាយស្គាល់ណាបាទហើយខ្មែរយើងចង់ខោផាកនឹងហៅផាកប៉ៃលិនយើងស្គាល់ផាកប៉ៃលិនវាពីផ្សាយឡោដល់ប្រទេសកម្ពុជាទៀតណាចាបាទកិច្ចការខ្ញុំធ្វើនឹងខ្ញុំសប្បាយចិត្តរីករាយណាស់ដែលបានធ្វើកិច្ចការបំរើប្រជាជនយើងទូទៅហើយជាតំណាងរាស្ត្រហ្នឹងគឺបងប្អូនខ្លះក៏ថាហេតុអ្វីខ្ញុំជាប់ហើយអត់ទៅឃើញប្រជុំនៅ City Hall អញ្ចឹងបានថាទី1សង្គមយើងអត់ដែលស្គាល់ទេថាតំណាងរាស្ត្រជា State Representative នេះអត់ដែលមានទេដែលជាប់ផងនោះចាហើយអញ្ចឹងខ្ញុំលើកទី1ហើយនៅក្នុងសហរដ្ឋអាមេរិកហើយជាពិសេសហ្នឹងគឺក្នុងទីក្រុងលូវ៉ាញ់បានថាសម្លេងរបស់យើងបានធ្វើកិច្ចការបំរើសង្គមយើងលោកអ្នកបានឃើញហើយតាំងពីធ្វើ Couple Square ហ្នឹងគឺហ្នឹងមុខតួនាទីរបស់ខ្ញុំទី1គឺត្រូវយកថវិកាមកពីរដ្ឋមកវិញគឺមកពី Boston អញ្ចឹងការរលាយរបស់ខ្ញុំការយាល័យរបស់ខ្ញុំគឺនៅ Boston បន្ទប់445បាទនៅ Boston ហ្នឹងហើយខ្ញុំសូមជួយបងប្អូនទាំងកញ្ញាបានទៅលេងចាចាខ្ញុំធ្លាប់បានទៅម្ដងនេះជំនាន់ហ្នឹងខាងដូចថាពេលប៉ុនមានកម្មវិធីអីជំនាន់ហ្នឹងប៉ុនចូលឆ្នាំប៉ុនចូលឆ្នាំប៉ុនចូលឆ្នាំគឺយើងលើកទី1ហើយបានធ្វើប៉ុនចូលឆ្នាំនៅក្នុងរដ្ឋសភាយើងមកសរុបរិទ្ធហ្នឹងដែលយើងមានប៉ុនចូលឆ្នាំខ្មែរយើងហើយល្បីមកទូទាំងប្រទេសហើយដល់ប្រទេសកម្ពុជាយើងទៅដល់បារាំងទៀតចាមានបដិជនមុនមកពីបារាំងហើយមកពីកម្ពុជាទៀតមកជួបកម្មវិធីអញ្ចឹងយើងស្ដាប់ទៅសំណួរដែលខ្ញុំនិយាយសួរលោកអំបញ្ញមិញថាលោកចូលចិត្តនឹងការងារស្ដាប់ទៅគឺលោកចូលចិត្តនឹងកិច្ចការអស់ហ្នឹងគឺបំរើសង្គមយើងបំរើប្រជាជនខ្មែរយើងនៅទីក្រុងឡូនេះហើយក៏មានតាក់ទងនឹងកិច្ចការផ្សេងផ្សេងដែរប៉ុន្តែខ្ញុំនឹងចូលទៅដល់ហ្នឹងបន្តិចទៀតចាខ្ញុំចង់ជម្រាបសួរថាពាក្យថាតំណាងរាស្ត្រលោកបានជាប់ជាតំណាងរាស្ត្រនៅតំបន់ទី18ហ្នឹងតែសម្បូរដោយខ្មែរយើងច្រើនចាហើយតើលោកតាំងពីជាប់មកវាជិត2ឆ្នាំហើយមិនចឹងហ៎តា2ឆ្នាំមកអាណត្តិគឺមកអាណត្តិគឺ2ឆ្នាំចាតើលោកអាចបានបំរើអ្វីខ្លះដល់រាស្ត្រខ្មែរយើងសង្គមខ្មែរយើងហៅថាប្រជាជនខ្មែរយើងនៅទីក្រុងឡូនឹងលោកអាចជម្រាបជូនគាត់បានទេថាលោកបានបំរើអ្វីខ្លះព្រោះពាក្យថាតំណាងរាស្ត្រយើងធ្វើតំណាងរាស្ត្រមិនចឹងហ៎ចាអញ្ចឹងឥឡូវលោកអាចជម្រាបលោកតាលោកយាយបងប្អូនដែលកំពុងតាមដានទស្សនានៅតាមគេអាឋានបានទេចាបាទអរគុណអញ្ចឹងមិនថាក្នុងសង្គមយើងតែយល់ថាធ្វើកិច្ចការនឹងមានថាមួយទល់មួយផ្ទាល់មិនមែនថាយើងលើកកិច្ចការបានភ្លាមទេបើនិយាយថាក្នុងច្បាប់គឺมันអាចចេញមកភ្លាមហើយមកការអន្តរាគមក្នុងបុគ្គលនីមួយៗផ្ទាល់ភ្លាមទេលើកលែងតែបុគ្គលជាប់គុកឬមួយក៏ធ្វើមួយខុសច្បាប់ណាអានឹងត្រូវយល់ជាងផងបើយើងនិយាយទៅក្នុងកិច្ចការសាមញ្ញធម្មតាក្នុងសង្គមយើងដែលបងប្អូនមានកិច្ចការបាត់ license ក្តីណាកិច្ចការចង់សួរកិច្ចការខ្លះវាអត់មានតាក់ទងក្នុងរដ្ឋយើងទេតែតាក់ទងដល់ federal តែអញ្ចឹងគឺថាខ្ញុំនឹងបញ្ជូនសំណុំរឿងហ្នឹងបន្តទៅដល់ Nikki Songus ឬមួយក៏ Elizabeth Warren ជា senator របស់យើងអានឹងកិច្ចការវា federal អញ្ចឹងខ្ញុំថាវា federal មក state ហើយនឹងបន្ត local អញ្ចឹងបងប្អូនយើងខ្លាំងខ្លះយើងអត់ទាន់យល់ថាតើ federalហើយនៅ local ហ្នឹងវាមានយ៉ាង local ជា city councilor school committee អាហ្នឹងគឺក្នុងទីក្រុងឡាវ៉ាល់អញ្ចឹងមិនថាបុគ្គលដែលជាប់ក្នុងបច្ចុប្បន្នជាប់ក្នុងទូនទីហ្នឹងគឺមើលកិច្ចការក្នុងផ្ទាល់ក្នុងទីក្រុងឡាវ៉ាល់ city councilor ជាដើម city councilor គឺមើលការគ្រប់គ្រងក្នុងទីក្រុងយើងដល់ពេលខ្ញុំកិច្ចការរបស់ខ្ញុំគឺមើលក្នុងថា18 district ហ្នឹងវាមានប្រជាជន54,000ប្រជាជនក្នុង54,000មានគ្រប់សាសន៍ទាំងអស់អញ្ចឹងនេះថាមុខតួនាទីខ្ញុំមិនមែនថាមើលតែក្នុងប្រជាជនខ្មែរមួយរូបទេគឺខ្ញុំបំរើប្រជាជនទូទៅអញ្ចឹងនេះថាក្នុងមួយថ្ងៃថ្ងៃកិច្ចការហ្នឹងគឺថាជាប់ប្រព័ន្ធឆ្លៀតឱកាសទៅជួបបងប្អូនផ្ទះផ្ទាល់ទៅជួបកន្លែងកិច្ចអាឋានផ្ទាល់
ដើម្បីសួរកិច្ចការដូចជាសប្តាហ៍មុនអញ្ចឹងមានបងប្អូនខលមកខ្ញុំផ្ទាល់បងប្រុសថាមានបញ្ហាពីរឿង license ក៏រៀបចំបើក business វា expire ប៉ុន្តែយើងនិយាយជាមួយcity hall ប្រហែលជាភាសាអត់សូវច្បាស់គេអត់យល់អញ្ចឹងមានគាត់មានបញ្ហាចំពោះយើងដែលបុគ្គលដែលមានតម្រេះវិជ្ជាគឺធម្មតាចំពោះគាត់នេះគឺជាអាជីពដែលសំខាន់របស់គាត់បំរើហើយនឹងចិញ្ចឹមជីវភាពជីវិតរបស់គាត់អញ្ចឹងខ្ញុំមានការប្រៃព្រួយអញ្ចឹងខ្ញុំចេញមកពីកិច្ចការរដ្ឋសភាម៉ោង8យប់បើកឡានផ្ទាល់ទៅជួបគាត់ផ្ទាល់ទៀតដើម្បីដោះស្រាយកិច្ចការហ្នឹងព្រោះគាត់ត្រូវការហ្នឹងអញ្ចឹងមិនដឹងខ្ញុំ call serial ថ្ងៃស្អែកហ្នឹងគាត់បានឡាយសំគាត់ប្រើប៉ះឥឡូវក៏ call មកទៀតថាបងខ្ញុំមានបញ្ហាទៀតហើយព្រោះនៅទីក្រុងលូវ៉ាយើងគេឲ្យហើយប៉ុន្តែលោកនៅ state out អញ្ចឹងខ្ញុំធ្វើកិច្ចការបន្តទៀតចា៎បានថាក្នុងប្រជិញវាមានច្រើនបាទនឹងថាកិច្ចការដែលមិនទិញជួយតាមតែខ្ញុំដឹងមកប៉ុន្តែខ្ញុំអត់សូវច្បាស់លាស់ដែរគឺលោកបានក្នុងរយៈពេល2ឆ្នាំលោកខ្ញុំឃើញលោកព្យាយាមជួយអ្វីដែលខ្មែរយើងចង់បានអ្វីចឹងដូចថាលោកបានសម្រេចមួយកាលថ្ងៃចូលឆ្នាំហ្នឹងលោកបាននាំដូចថាព្រះសង្ឃឬក៏លបំឬអីទៅប្រាប់នៅកន្លែង State House ហ្នឹងទៅសំដែងនៅហ្នឹងនេះជាមោទនភាពខ្មែរមួយដែរដែលយើងមានឲ្យគេដឹងឮថាខ្មែរយើងចូលឆ្នាំថ្ងៃណាខែណាអញ្ចឹងណានឹងជាលោកបានសម្រេចកិច្ចការនឹងមួយហើយហើយទី1ទៀតទី2ទៀតគឺលោកបានជួយខាង Copper Square អញ្ចឹងឯងជួយឲ្យធ្វើអស់នឹងអានឹងជាកិច្ចការមួយទៀតដែលសម្រាប់ក្នុងសង្គមខ្មែរយើងក្នុងអាណត្តិរបស់លោកនឹងតើមានអ្វីទៀតលើសពីចំណុចហ្នឹងដែលលោកបានជួយក្នុងសង្គមខ្មែរយើងបាទសង្គមដោយខ្ញុំសូមអរគុណដែលបានលើក Couple Square ក្តីអញ្ចឹងមកថាក្នុងជួយហ្នឹងគឺមិនមែនជួយមកភាកទេវាជួយថាក្នុងទីក្រុងលូវ៉ាល់យើងហើយបើចង់និយាយថាក្នុងផ្លូវយើងសាលារៀនយើងក្តីហ្នឹងអាហ្នឹងគឺសិតតែមុខទូនរបស់ខ្ញុំយកថាវិការមកពីរដ្ឋយកមកចូលរដ្ឋនាំមកចូលទីក្រុងយើងហើយមកកិច្ចការហ្នឹងគឺអនុវត្តទៅប៉ុន្តែយើងកុំភ្លេចថាវាមែនក្នុង list ហ្នឹងណាដែលគេដាក់ចូលហ្នឹងយើងជាប់ក្នុង list ហ្នឹងយូរណាស់ទៅហើយ40ឆ្នាំជាងហើយអត់ទាន់ដាក់ឲ្យទៅប៉ុន្តែដល់ពេលយើងមានដំណើរនេះដែលយល់បងប្អូនយើងអញ្ចឹងមានតែខ្ញុំអាចសុំស្នើខ្ញុំសុំស្នើយ៉ាងណាតែខ្ញុំសុំស្នើទៅផ្លូវលឿនបានទេអញ្ចឹងមានតែគេស្ដាប់តាមយើងបើសិនយើងអត់មានដំណើរនេះវិញគឺប្រហែលជាអត់ទេនឹងខ្ញុំសុំជម្រាបច្បាស់កន្លែងហ្នឹងអញ្ចឹងខ្ញុំសុំកាត់កន្លែងហ្នឹងបន្តិចចង់និយាយថាកម្រងធ្វើ Copper Square ហ្នឹងធ្វើផ្លូវធ្វើដាំដើមឈើហ្នឹងកម្រងគេយូរណាស់ហើយប៉ុន្តែដល់ពេលយើងមានដំណើរនេះខ្មែរយើងយើងទៅបន្ថែមល្បឿនឲ្យបានឆាប់នឹងគឺសាងនឹងឡើងទៀតសង្គមណាក៏ដូចសង្គមណាដែរប៉ុន្តែកន្លែងខ្លះបងប្អូនយើងអត់យល់ថាពេលដែលយើងមានលក្ខណៈធ្វើកិច្ចការហ្នឹងទី1ក្នុងសង្គមអាមេរិកខាងក្តីក្នុងប្រទេសរបស់យើងក្តីក្នុងការលក្ខណៈដំណើររៀងត្រូវមានសម្លេងច្បាស់លាស់ស្ដាប់ប្រជាជនមិនមែនតែគ្រាន់តែសន្ធឹកដល់យើងអូចង់ឡើងចង់ឈរបាទមែនហើយប្រទេសសេរីយើងឈរបានល្អណាស់ប៉ុន្តែយើងត្រូវគិតថាបានខ្ញុំមួយចូលទៅហើយកិច្ចការធ្វើបាន7 2ឆ្នាំហើយអញ្ចឹងខ្ញុំមានការទំនាក់ទំនងច្រើនមែនទែនអានឹងគេហៅថាសង់ស្ពានដើម្បីបម្រើសង្គមយើងបើសិនបុគ្គលចូលទៅអត់មានស្ពាននឹងសង់ទេនឹងមានការលំបាកមែនតើនឹងការពិតចាខ្ញុំជម្រាបច្បាស់លាស់ចាអញ្ចឹងមកដល់យើងសំខាន់បំផុតក្នុងសង្គមខ្មែរយើងគឺយើងចង់បានសម្លេងខ្មែរយើងណាមិនថានៅក្នុងស៊េរីតាម state ឬក៏អាចដល់ federal ក៏កាន់តែល្អប៉ុន្តែឥឡូវយើងមានតំណាងរាជខ្មែរយើងមួយហើយកន្លងមកដោយលោកបានធ្វើកន្លងមកហ្នឹងជាកិច្ចការខ្ញុំដឹងហើយ2ឆ្នាំយើងមិនអាចធ្វើអីបានច្រើនទេធ្វើមក2ឆ្នាំហ្នឹងអញ្ចឹងយើងអាចធ្វើបានប៉ុណ្្នឹងក៏ជាដូចថាជារឿងល្អមួយដែរក្នុងសង្គមខ្មែរយើងដែលយើងអាចមានឈ្មោះទៅដល់ឲ្យពួកខាង state គេដឹងឮហើយមួយទៀតខ្ញុំចង់រំលឹកថាលោកក៏បានឲ្យដឹងថាពីរឿងការនោះព្រំបាយ័នពួកខ្ញុំធ្វើបាយធ្វើ party ហ្នឹងលោកបានទៅស្នើខាង state ហ្នឹងគាត់ធ្វើជា citation មកឲ្យពួកក្រុងខ្មែរយើងបញ្ជាក់ថាយើងបាននាំព្រំមកជាសមត្ថផលបេតិកភណ្ឌរបស់យើងទៅថ្ងៃក្រោយតំណាងខ្មែរយើងយកមកឲ្យគេដឹងអញ្ចឹងមកតែខាង state ហ្នឹងគេដឹងថាទីក្រុងឡូយើងនេះខ្មែរ town ហ្នឹងគឺ Cambodia town ហ្នឹងគឺយើងបានរូបព្រំនឹងមួយដែរអញ្ចឹងសូមអរគុណចាំតំណាងខ្ញុំក្រុងខ្មែរក៏សូមអរគុណលោកដែលបានឲ្យ citation ឲ្យពួកក្រុមយើងនៅខំស្វះស្វែងទាំងអស់គ្នាដើម្បីបានសមត្ថផលនឹងមកខ្ញុំវិញទេដែលត្រូវអរគុណទីមួយគណៈកម្មាធិការខ្មែរ town ហើយដល់កញ្ញាជា leadership មួយដែលយើងអាចនិយាយបានប៉ុន្តែការអនុវត្តផ្ទៃគ្នាអញ្ចឹងខ្ញុំសូមសរសើរដល់សង្គមខ្មែរយើងហើយជាពិសេសគឺការដឹកនាំដល់នៅនាងផងលក្ខណៈនោះដែលបានរៀបចំកម្មវិធីឲ្យបងប្អូនយើងមកកមសេលោតបានព្រមម្ដងសាររំលឹកគឺអានេះគឺខ្ញុំរំភើបមែនទែនជាកូនខ្មែរមួយរូបគឺខ្មែរអមេរិកគឺខ្ញុំរំភើបមែនទែនដែលបានការដ៏ពិសេសជាសំណាក់មួយតំណាងប្រជាជនយើង
មកសរនមកហើយខ្ញុំស្ដាប់ឮទៅដូចមិនទាន់មានទេរដ្ឋអតីហើយបន្តថាកិច្ចការនោះគឺមិនមែនយើងការសម័យឃើញទេគឺយើងធ្វើជាថាកិច្ចការធ្វើកើតមែនអញ្ចឹងនៅខ្ញុំសូមសរសើរចាអរគុណច្រើនចានាងបានធ្វើកិច្ចការហើយបានហៅបងប្អូនយើងគ្រប់ទួលនីតិមិនមែនយើងធ្វើម្នាក់កើតទេចាអញ្ចឹងមានកញ្ញាបានខំប្រឹងតាក់ទងប្រជាជនតាំងតាំងសង្គមយើងនៅវត្តអារាមផ្សេងគាត់សប្បាយចិត្តណាស់គាត់ថាលោកក្មួយខ្ញុំអរណាស់បានឃើញសំណាក់ខ្មែរយើងមកដល់សហរដ្ឋខ្ញុំមិននឹកឃើញថាថ្ងៃនឹងមានទេអញ្ចឹងមែនយើងបានជាប្រលឹងខ្មែរដែរមកបង្ហាញគេឃើញអញ្ចឹងមែនថាអនាគតទៀតយើងមានសង្ឃឹមច្រើនខ្ញុំមានសង្ឃឹមមែនតើបាទដើម្បីការបម្រើសង្គមយើងក្តីអ្វីគេការតទៅទៀតហ្នឹងចាសំណួរខ្ញុំបន្តទៀតខ្ញុំចង់សួរលោកថាឥឡូវហ្នឹងយើងមានបេក្ខជនខ្មែរ2នាក់ហើយនឹងជនជាតិគេម្នាក់តើលោកមានអារម្មណ៍យ៉ាងម៉េចដែរលោកដូចថាភ័យគេនឹងយកកៅអីនឹងពីលោកទេតម្ដាំកៅអីនឹងទេហើយថាលោកមានចំណុចអីដែលធ្វើឲ្យយើងអាចទុកកៅអីនឹងបានតើយើងមានចំហអីចំណុចអីដែលធ្វើឲ្យយើងអាចថាយើងនឹងអាចថែរក្សាកៅអីយើងនឹងបានតើលោកមានអារម្មណ៍យ៉ាងម៉េចដែរអរគុណកញ្ញាបើនិយាយខ្លីទៅខ្ញុំមិនគិតពីរឿងកៅអីនឹងផងបាទកិច្ចការរបស់ខ្ញុំគឺពាក្យមួយម៉ាត់ថាបំរើប្រជាជនតំណាងរាស្ត្របំរើប្រជាជនត្រូវយកច្បាស់ឲ្យពិតពាក្យនឹងខ្ញុំតាំងពីមកចូលទីក្រុងលូវ៉ាតាំងពី84ជាមួយលោកឪពុកម្ដាយរបស់ខ្ញុំខ្ញុំបានធ្វើកិច្ចការជាមួយលោកឪពុកខ្ញុំតាំងពី84មកខ្ញុំបំរើសង្គមនឹងក្នុងវិជ្ជាឋានគ្រប់បែបយ៉ាងអស់ Boys and Girls Club Lotadol the Uncle Dance Troupe ហើយជាមួយ Enterprise Community ដែលខ្ញុំបានចែកជូនប្រាក់លោដែលបង្កើតឡើងនៅដល់ឥឡូវ Utech គឺល្បីមែនតើកាលពីមកជួប group ខ្ញុំដំបូងហ្នឹង Utech អត់មានអ្វីទេខ្ញុំអាចជូនជាប្រាក់លោដល់ឥឡូវហ្នឹងគឺ the project ជា Utech ហ្នឹងល្បីមែនតើល្បីមកសារអាមេរិកណាអាហ្នឹងគឺអ្វីកិច្ចការខ្ញុំបានធ្វើមកដល់ថ្ងៃនេះទៀតបើខ្ញុំសូមឆ្លើយឲ្យថាលឿនក៏បាននេះគឺប្រទេសសេរីប្រទេសសេរីគឺ democratic អញ្ចឹងមានន័យថាបុគ្គលយើងបេក្ខជនយើងអាចឡើងប្រចាំខ្ញុំបានខ្ញុំសូមថ្លែងអំណរគុណហ្នឹងគឺការពិតដោយសារមានបេក្ខជនយើងឡើងមកហើយហ្នឹងដែលធ្វើឲ្យខ្ញុំនឹងធ្វើកិច្ចការច្បាស់ចឹងទៀតអញ្ចឹងមានន័យថាប្រទេសសេរីយើងអាចនិយាយបានចា៎បាទយើងអាចនិយាយបានយើងអាចលើកទូនីតិឲ្យយល់គ្នាទៅវិញទៅមកដើម្បីរកផលប្រយោជន៍បំរើសង្គមយើងអញ្ចឹងតែខ្ញុំអត់ភ័យព្រួយទេដែលខ្ញុំភ័យព្រួយជាងគេគឺធ្វើម្ដេចឲ្យតបងប្អូនយើងសង្គមយើងចេញទៅបោះឆ្នោតបើសិនសង្គមយើងដែល 45,000 ប្រជាជននៅក្នុងទីក្រុងលូវ៉ាល់បើសិនយើងចេញតែ 12,000 ទេយើងអាចធ្វើកិច្ចការគ្រប់បែបយ៉ាងទាំងអស់ក្នុងទីក្រុងលូវ៉ាល់ជា City Councilorតិចបំផុតយើងអាចដាក់5បេក្ខជនមិនថាប្រុសមិនថាស្រីឡើងធ្វើជា City Councilor ឬក៏ School Committee អញ្ចឹងយើងចេញជាសំឡេងចា៎បាទអញ្ចឹងបើយើងត្រូវការអ្នកចូលរួមបោះឆ្នោតបានច្រើនពោះសំឡេងខ្មែរយើងមានច្រើននៅលោនេះប៉ុន្តែអត់បានទៅចេញទៅបោះឲ្យបានច្រើនគ្រប់គ្នាទេអញ្ចឹងឥឡូវយើងមានបេក្ខជនដល់2រូបទៀតមកដល់3រូបទាំងអស់ប៉ុន្តែយើងនឹងខ្ញុំមិនគិតថាអ្នកខ្លះគេថាបែកជាសិលឹកឆ្នោតបែកអីចឹងណាអាហ្នឹងខ្ញុំអត់ដឹងថាគេទៅបោះអ្នកណានឹងតាមចំណូលចិត្តផលគេប៉ុន្តែខ្ញុំចង់សួរសំណួរមួយទៀតតើលោកមានចំណុចវិជ្ជមានអ្វីចំណុចល្អអ្វីដែលធ្វើឲ្យអាចតាក់ទាញលោកតាលោកយាយដែលគាត់នៅតាមកិច្ចការកំពុងទៅទស្សនាហ្នឹងតើអាចឲ្យគាត់មកបោះឆ្នោតឲ្យលោកតើយើងមានស្អីដែលខ្លាំងជាងចំណុចល្អខ្លាំងជាង candidate ផ្សេងផ្សេងហ្នឹងអរគុណចា៎ខ្ញុំជម្រាបឲ្យខ្លីចាស់អ្វីដែលខ្ញុំជាជំហរខ្លួនខ្ញុំផ្ទាល់តាំងពីថ្ងៃទី1រហូតដល់ឥឡូវហ្នឹងមានតែយើងធ្វើឲ្យតាមកំឡងធម៌បាទហើយខ្ញុំបានសិក្សាលោតដល់បានបួសទៀតអញ្ចឹងមានន័យថាអ្វីដែលខ្ញុំធ្វើហ្នឹងគឺតាមអ្វីខ្ញុំយល់សាច់ត្រូវជាច្បាស់បំរើប្រជាជនមិនបាច់ឯណាចាំបាច់ទៅខំប្រឹងលឿនហ្នឹងទេបាទអត់បាច់ទេបុគ្គលខ្ញុំគឺតាំងពីថ្ងៃទី1រហូតដល់ឥឡូវគឺនៅតែដដែលអត់មានការផ្លាស់ប្ដូរផងអញ្ចឹងមានបងប្អូនដែលស្គាល់ខ្ញុំតាំងពី84រហូតដល់ឥឡូវហ្នឹងគឺរ៉ារីមកបានផ្លាស់ប្ដូរទេបាទគ្រាន់តែមាននាមថាតំណាងរាស្ត្រប៉ុន្តែជាពិសេសគឺបងប្អូននៅតែហៅខ្ញុំរ៉ានីហ្នឹងគឺពិសេសជាងបងប្អូនចា៎បើនិយាយច្បាស់ជាងគេនឹងទៀតថាអ្វីទៅដែលខ្ញុំសុំឲ្យបងប្អូននេះចេញបោះឆ្នោតគឺសុំបងប្អូនមេត្តាយល់ថាអ្វីដែលខ្ញុំធ្វើបាន
កុំភ្លេចថាបុគ្គលដទៃទៀតទៅធ្វើនឹងប្រហែលខ្ញុំធ្វើមើលទៅស្រួលពេកមើលទៅកិច្ចការដែលយើងធ្វើនឹងគឺលំអិតមែនតើកិច្ចការខ្វះมันអាចដែលបងប្អូនឃើញទេពួកខ្ញុំអត់មានទូទួលខេមរ៉ាមកតាមថត24ម៉ោងទេខ្ញុំសុខចិត្តធ្វើការសម្ញបំផុតទៅជួបបងប្អូនផ្ទាល់ទៅនិយាយការទីមួយការលំបាកអស់លោកបើនិយាយពិសេសទៀតបងប្អូនបានហៅកាត់អ្វីតាំងពីសម័យពពកដីលោកកពុកខ្ញុំដែររឿងរត់ចោលប្រទេសជាតិយើងមកដល់អាមេរិកខំប្រឹងធ្វើកិច្ចការពី3ទៅ4 5កិច្ចការដើម្បីឲ្យកូនចៅនឹងមានអនាគតអញ្ចឹងមានន័យថាលោកកពុកដែរសុខចិត្តស្លាប់ខ្លួនណាដើម្បីឲ្យកូនមានអនាគតខ្ញុំមានភ័ព្វសំឡាងមែនទែនដែលលោកកពុកខ្ញុំសុខចិត្តមកស្លាប់ខ្លួននៅក្នុងសារអាមេរិកដើម្បីឲ្យកូនមានអនាគតអញ្ចឹងអ្វីដែលខ្ញុំធ្វើគឺខ្ញុំធ្វើក្នុងលក្ខណៈមួយច្បាស់ណាស់កិច្ចការរបស់ខ្ញុំគឺបំរើប្រជាជនស្ដាប់ប្រជាជនក្នុងរយៈ20កែហ្នឹងបើនិយាយថាយើងធ្វើអ្វីបានគ្រប់បែបយ៉ាងគឺមិនអាចទេយើងទៅតែតន់គេហៅចូលទៅគេថាពាក្យអាមេរិកថា to get your feet wet at the same time when you have the ability to connect and to build relationship with all of the elected official from your local all the way to the federal level that is unheard of but I continue to do so មានកិច្ចការខ្ញុំធ្វើគឺតំណាក់តំណងជាមួយទីក្រុងយើងជាមួយ City Manager Kevin Murphy ជាមួយ The Chief of Police City Council ទាំងអស់សូម្បីព្រឹកមិញខ្ញុំជួបជាមួយ School Committee និយាយកិច្ចការក្នុងសាលារៀនហោជួបមួយប៉ូលីសយើងសូម្បីថា crime ដែលបញ្ហាក្នុងទីក្រុងយើងកើតឡើងបបយេរ២ឆ្នាំមុនយើងមានបញ្ហាគ្រប់បែបយ៉ាងឥឡូវហ្នឹងគឺគ្រាន់តែ crime today we drop by 40% that's incredible អានឹងគឺថាកិច្ចការដែលខ្ញុំបានធ្វើបំរើប្រជាជនហើយនោះតែធ្វើទៀតចាបាទមិនថាមិនមែនថានិយាយបាទមួយម៉ាត់ហ្នឹងកិច្ចការហើយចាខ្ញុំយល់ចាកិច្ចការនោះបន្តទៅទៀតចាខ្ញុំយល់ថារយៈពេល២ឆ្នាំលោកបានធ្វើកិច្ចការច្រើនដែរហើយប៉ុន្តែវាមិនបានដូចថាពេញចិត្តអ្នកដូចថាគេចង់បានទេអ្វីតែយើងចង់បានវាមិនមែនថាសម្រាប់តែលើយើងទេមានគេច្រើនទៀតមិនចឹងហ្នឹងប៉ុន្តែលោកបានធ្វើកន្លងមកខ្ញុំឃើញតាមដែលខ្ញុំឃើញភាពជាក់ស្ដែងហ្នឹងគឺលោកបានធ្វើចំណុចខ្លះខ្លះដែលជួយជួយសង្គមយើងដែរប៉ុន្តែឥឡូវហ្នឹងបើសិនជាលោកជាប់លោកតាលោកយាយមើលកំពុងមើលតាមគណៈឋានហ្នឹងគឺថាអូត្រូវតែបោះឆ្នោតឲ្យលោករ៉ាឌីអញ្ចឹងតើបើសិនលោកជាប់នៅកៅអីដដែលហ្នឹងតើលោកនឹងមានកម្រោងអីជួយអភិវឌ្ឍសង្គមខ្មែរយើងហ្នឹងនឹងជួយសង្គមយើងទៅមុខទៅថ្ងៃអនាគតទៀតចា៎ក្នុងរយៈពេលអាណត្តិក្រោយទៀតហ្នឹងអរគុណច្រើនយើងត្រូវយល់ថាសង្គមយើងមាន45,000ប្រជាជនបើយើងនិយាយថាសង្គមអាមេរិកវិញគេនិយាយពីដដែលទេគឺថាសង្គមខ្មែរយើងបងប្អូនយើងអត់ចេះគ្រប់គ្រងគ្នាខ្ញុំកន្លែងខ្លះខ្ញុំមានការថាអាណិតដែរលោកតោះកន្លែងខ្លះទៅខ្ញុំមិនដឹងមានពាក្យអ្វីដោះស្រាយទេបងប្អូនយើងខ្លះយល់ថាសម្លឹកឆ្នោតនឹងអត់បានប្រយោជន៍ប៉ុន្តែខ្ញុំសូមជម្រាបឲ្យច្បាស់ថាសម្លឹកឆ្នោតយើងគឺសំខាន់កិច្ចការមិនមែនតែផ្ទាល់តែសង្គមខ្មែរយើងមួយទេយើងជាប្រជាជននៅក្នុងសហរដ្ឋអាមេរិកអ្វីដែលផលកណាបានធ្វើបំរើសង្គមនឹងបើយើងគិតថាបំរើតែសង្គមខ្មែរយើងគឺខុសមិនមែនទេផលអ្នកគិតមើលគាត់នៅ coffee shop កញ្ញាមួយគេស្គាល់រហូតដល់ all over the country already the governor the I brought the lieutenant governor មកចូលឲ្យជួបគាត់ពីសប្តាហ៍មុនគាត់និយាយថាគាត់ពេញចិត្តកាហ្វេខ្មែរណាណាអញ្ចឹងមានអាហ្នឹងគេថាកិច្ចការបំរើសង្គមហើយដែលគេស្គាល់ culture របស់យើងយើងបំភ្លឺឲ្យសាសន៍ដទៃទីមួយគឺគេស្គាល់សង្គមយើងគេស្គាល់នឹង culture របស់យើងជាពិសេសគឺយើងហ្នឹងត្រូវបំរឹងអ្វីដែលយើងមានយើងមិនមែនត្រដកចេញអ្វីយើងមានហើយទេអាហ្នឹងគេថាចាចំណុចហ្នឹងត្រឹមត្រូវខ្ញុំគ្រប់ត្រូវឥឡូវហ្នឹងលោកបានឆ្លើយអ្វីដែលខ្ញុំចង់ដឹងហើយក៏ជាចំណុចលោកតាលោកយាយបងប្អូនដែលចង់បោះឆ្នោតឲ្យលោកហ្នឹងចង់ដឹងដែរអញ្ចឹងឥឡូវចូលដល់ចំណុចមួយទៀតខ្ញុំចង់និយាយថាសប្តាហ៍ថ្ងៃនេះលោកបានដឹងហើយយើងមានក្រុងខ្មែរមួយនៅទីក្រុងលោហ្នឹងហើយនៅក្នុងតំបន់របស់លោកគ្រប់គ្រងទីតំបន់18ហ្នឹងជាទីប្រជុំជនរបស់ខ្មែរយើងមួយដែលនៅទីក្រុងលោនេះតែខ្មែរច្រើនមានទាំងពី business មានទាំងពីសមាគមផ្សេងៗមានទាំងពីផកថាផកបៃលិនចាស់មានទាំងវិវត្តអារាមមានអីនៅក្នុងចំទីក្រុងខ្មែរហ្មងអញ្ចឹងកន្លែងផកបៃលិនហ្នឹងគឺជាចំណុចគេថាចំណុចកណ្ដាលរបស់ខ្មែរយើងដែលលោកកំពុងតែគ្រប់គ្រងនឹងមានខ្មែរច្រើន
តើលោកគិតយ៉ាងម៉េចដែរលោកយល់យ៉ាងម៉េចដែរថាបើយើងសពថ្ងៃហ្នឹងយើងមានទីក្រុងខ្មែរនៅលោនឹងដែរជាទៅជា official ហើយគេឲ្យកំណត់យើងខ្មែរថោនហ្នឹងចាតើលោកយល់ថាតើគួរតែមានខ្មែរថោនហ្នឹង Cambodia Town ហ្នឹងល្អទៅអនាគតឬក៏យ៉ាងម៉េចដែរលោកយល់យ៉ាងម៉េចដែរពីនេះថាមានក្រុងខ្មែរនៅទីក្រុងលោហ្នឹងធម្មតាទោះក៏យើងគ្មានឈ្មោះជាចេញជា official ព្រោះនិយាយថាចេញជានាមឲ្យថាគេឲ្យសិតថាជាក្រុងខ្មែរពិតប្រាកដក៏យើងនៅតែហៅថាក្រុងខ្មែរដែរព្រោះយើងរស់នៅក្នុងចំណោមខ្មែរជាសង្គមខ្មែរជាក្រុងខ្មែរអញ្ចឹងពាក្យដូចថាគ្រាន់តែពាក្យ Cambodia Town គ្រាន់តែគេឲ្យនាមយើងបញ្ជាក់ថាយើងមានសិតត្រឹមត្រូវជាក្រុងខ្មែរនឹងតែពិតយើងមិនមានក៏យើងជានៅក្នុងក្រុងខ្មែរហើយអញ្ចឹងតើលោកមានអារម្មណ៍យ៉ាងម៉េចដែរដែលយើងថាមានក្រុងខ្មែរនៅទីក្រុងលោនេះនេះគឺវាមានពីរយ៉ាងកញ្ញាបើខ្ញុំសូមជម្រាបកញ្ញាវិញថាហេតុអ្វីបានយើងចង់ដាក់ឈ្មោះថាខ្មែរថោនយើងចង់ឲ្យបរទេសហើយនឹងក្នុងទីក្រុងលោកគេស្គាល់ថាយើងជាខ្មែរដែលបានកសាងគ្រប់បែបយ៉ាងទាំងអស់នៅក្នុងទីក្រុងលោកខ្ញុំតែងតែលើកនិយាយរាល់តែដងពេលខ្ញុំចូលអង្គភាពជាមួយអាមេរិកខ្ញុំលើកថាសូមអស់លោកមេត្តាកុំភ្លេចថាទីក្រុងលោកគឺសង្គមខ្ញុំបានរៀបចំខំប្រឹងធ្វើតាំងពីថ្ងៃទី1បងប្អូនយើងមកទីក្រុងលូវែលទិញផ្ទះទិញអីនឹងអត់មានមកសុំមកកម្មសែងពីរដ្ឋទេបងប្អូនរៃលុយគ្នាណាធ្វើកិច្ចការចូលគ្នាទិញផ្ទះខ្លះបាក់បែកនឹងគេបិទចោលយើងសោកចិត្តទៅទីផ្ទះបាក់បែកនឹងធ្វើឡើងកសាងទីក្រុងលូវែលយើងមានលោកដល់ថ្ងៃហ្នឹងគឺហ្នឹងគឺសិតតែកម្លាំងរបស់ប្រជាជនខ្មែរយើងហើយខ្ញុំអត់ទាន់បានលើតែបុគ្គលដែលជាប់ឆ្នោតបាននិយាយពាក្យហ្នឹងខ្ញុំតែងតែលើកចិនិចមិនមែនខ្ញុំលើកសង្កត់ទេបែរជាខ្ញុំកូនខ្មែរមកទៅប៉ុន្តែខ្ញុំក៏មានការមួយដែរត្រូវលើកច្បាស់លាស់ថាខ្ញុំមើលកិច្ចការប្រជាជនទូទៅប៉ុន្តែខ្ញុំត្រូវមានការគៀបសង្កត់លើប្រជាជនខ្មែរខ្លាំងតិចពីព្រោះខ្ញុំជឿថាប្រជាជនខ្ញុំមានការខ្វះខាតច្រើនជាងគេអញ្ចឹងណាមិនមែនខ្ញុំមិនមើលការខុសត្រូវទាំងអស់ទេប៉ុន្តែខ្ញុំតែងតែមើលការគៀបសង្កត់ហ្នឹងលើប្រជាជនយើងឲ្យខ្លាំងតិចពីពួកបុគ្គលខ្ញុំប្រជាជនខ្ញុំនៅការខ្វះខាតច្រើនមែនទែនយើងគិតថាបើសិនសាលារៀនវិញឪពុកម្ដាយខ្លះអត់មានថាថវិកាគ្រប់គ្រាន់បញ្ជូនកូនឲ្យចូលមហាវិទ្យាល័យអញ្ចឹងមែនអាហ្នឹងគឺថាយើងមើលទៅថាអាស៊ីគេនិយាយប្រើអាស៊ីមួយម៉ាត់ប៉ុន្តែក្នុងអាស៊ីហ្នឹងវាមានចិនវាមានយួនណាមានខ្មែរមានលាវមានថៃប៉ុន្តែក្នុងអាស៊ីហ្នឹងគឺប្រជាជនខ្មែរយើងគឺធ្លាក់ក្រោមជាងគេបំផុតអញ្ចឹងមែនខ្ញុំត្រូវកិច្ចការធ្វើខំប្រឹងនឹងទីមួយតំណាក់នងទៅអស់លោកសាស្ត្រាចារ្យហ្នឹងមកឲ្យយោបល់មកខ្ញុំឧទាហរណ៍ថ្ងៃទី28ថ្ងៃអាទិត្យហ្នឹងខ្ញុំបើកជា forum មួយចាវេទិកាវេទិកាសាធារណៈបាទសាធារណៈដើម្បីអញ្ជើញឲ្យអស់លោកទាំងអស់នៅក្នុងវត្តពលិពុទ្ធចក្រពីម៉ោង12កន្លះទៅម៉ោង2កន្លះខ្ញុំអញ្ជើញតំណាងរាជមកពីរដ្ឋដតីផងក្នុងទីក្នុង Commonwealth យើងពួកតំណាងរាជយើងមើលកិច្ចការវាបើថាក្នុងចែកជាច្បាប់វិញវា 6.6 លានប្រជាជនមកទីនេះខ្ញុំហ្នឹងចែកច្បាប់ហ្នឹងណាមិនមែនចែកច្បាប់មកមើលតាផ្ទះខ្ញុំមួយទេអញ្ចឹងនៅច្បាប់មុននឹងចែកមកមួយមួយហ្នឹងត្រូវធ្វើកិច្ចការយូរមែនតើនំនំចែកបានពួកយើងក្តោបក្តាប់មើលប្រជាជនហ្នឹង 6.6 លានហើយអញ្ចឹងមិនថាច្បាប់មួយចែកក្នុងទីក្រុងលូវ៉ាយើងផ្សេងក្នុងប្រជាជនក្នុងទីក្រុងលូវ៉ាយើងមានតែ106,000ទៅ108,000ប្រជាជនទេក្នុងប្រជាជនយើងចែកជា3ភាគតំណាងរាស្ត្រប៉ុន្តែខ្ញុំមើលក្នុងទីក្រុងលូវ៉ាគឺខ្ញុំជាប់ក្នុងទីក្រុងលូវ៉ាយើងប្រហែលជា54,000ប្រជាជនប៉ុន្តែខ្ញុំមើលតែទីក្រុងលូវ៉ាទេលោក Tommy Golden លោកជាប់តំណាងរាស្ត្រទីក្រុងលូវ៉ាផងឆំសុតផងលោក David Nangle ដូចគ្នាបានទីក្រុងលូវ៉ែលមកភីសហើយនឹងបានចំស្វិតអញ្ចឹងមានខ្ញុំមើលកិច្ចការគេហៅថា majority minority មានន័យថាមានគ្រប់សាសទាំងអស់ក្នុងលក្ខណៈនឹងដែលខ្ញុំមើលកិច្ចការនឹងចាបាទចាលោកបាទឆ្លើយបានក្បោះក្បាយអ្វីដែលខ្ញុំសួរប៉ុន្តែខ្ញុំដល់សួរចំណុចចុងក្រោយនេះជាសម្រួលខ្ញុំចុងក្រោយយើងដឹងហើយយើងជាខ្មែរយើងតែងតែចង់ឲ្យយើងមានប្រពៃណីវប្បធម៌ជួអង្វែងមកហើយយើងចង់ឲ្យបរិហាញជនជាតិតៃឬក៏ទុកឲ្យកូនចៅថ្ងៃក្រោយបានដឹងពីស្នាដៃខ្មែរយើងពីបុព្វបុរសយើងពីដើមមកហើយលោកក៏បានដឹងហើយថ្ងៃមុនមានខាងលោសាត់មកសភាពីរឿងព្រំបាយ័នហ្នឹងណាហើយខ្ញុំក៏ចង់សួរថាឥឡូវហ្នឹងយើងបានយកព្រំមកហើយយើងជាសម្បត្តិ
รวมจะสมบัติบ่าสังคมขมายืงแต่นอมกรงขมานั่งนอมนอมรูปสำนักพรหมยอนนั่งมาตอนที่กรงเรานี่และดำนางพรหมเหตุทั้งบุญจะปูศาสนาเยื่อคือเมตตากรุณามุติตาอุปิคาและยังสับสายกุณฑวัตคณีจะสลังคณีจังก็น่าขนมสังคมยังสังคมแต่จังจองจ้าแล้วนั่งตาลูกมีอารมณ์ทาการยกพรหมยอนนั่งมาดันในกรงตีกรงเรานี่แต่จังเอาไงกราวตือเอาดูชายนาทาวน์ยังเกมเบียนท่าแล้วตึกชายนาทาวน์ถูกตึกตีนาก็ยังตายทำเบียนชายนาทาวน์นั่นมันจังยังเกียร์ขมายนึกอะไรนะก็ยังเบียนแคมเบเดียนทาวน์ได้จังจันเกมเบียนกรงจันเกมเบียนเจียรูปสำนักพักเก๋จีคลองทวีจีเต้าจีนี่ไอ้จังเกย์ตำนางแบบปะท้อแบบไปนี่เกย์แล้วยังเบียนปรุงมวยมาในกรงตีกรงโลนี่ถ้าลูกเบียนอารมณ์อย่างน่ะได้ไปแต่ยังโยปรุงยิ่งตั้งแต่ลูกมันบานใหญ่คลามาห้อยจ้าบรรทัดเข้มจังไอ้ลูกปะไทยมันเตี้ยท่าปรุงใบจอนั่งมาดอลหอยมาดอลตึกใดเราหอยตาโลกหนึ่งมีนกำรูหนึ่งช่วยกรองขมายหนึ่งไปอาภิวัตกำรูหนึ่งประต่อแต่เตี้ยผู้ยังนึกว่าขาดเฉินหลังหนึ่งผู้ปรุงบานมาให้เป็นแต่อัตตันเรื่องได้ยังกระพุ่งแต่เธอแลนด์สเคปไปเธอฟาวเดชั่นจังตาโลกมีนกำรูไอช่วยดอลปรุงใบจอนั่งนำไปตุกจิตดำนางขมายยังผู้โลกดำนางเรียกแล้วก็ดำนางกรองขมายนั่งกิเธอปรุงนั่งโลกอาจช่วยอย่าไว้บ้านตาโลกอาจจะจำเรียบบ้านนี่บาร์ออกคนฉลาดจังมาทักยมตายจะตีมาวิทยาธาธรรมดายิงตายในยิธาในคลาไอในยิบาลกาอันอีวอตุคกนี้จังมันทักยมสมศรีดอลขมายทำนองเตี้ยคือกาเปิดใกล้กาเฟอร์บาลยมสมจิตธาสมใบเดอะเกิร์ลนักบาลอยู่แล้วยมตบปากไปสมใบแต่สปีกเกอร์เฮาส์จีปะเทียนสับเพียและ the most powerful man in Massachusetts next to the governor ก็ยมบาลจิมเรียบจูมาตาเฮยมบาลปรับบนตอบนตอเตี้ยแนะนำนางเรียตังอ๋อเราตลอดทางที่กระองบอกขยมจีขมายทอนมุ้ยบ้านฝึกไก่กาเยอะจีสำนักมุ้ยดมน้ำประลึงขมายเยอะมอดดอลเฮยขยมสมออกลูกนอกนี่เมตากรตัวพองบ้านทางขยมสบายจังนะบ้านจมเรียบจูนดอลดมน้ำเรียดเทียดไตจีเมียนกาสบายเหมือนเดิมจ้าเราดอลทางไหนนั่งสมแต่กรรมที่ยืนฝึกบอลโจชามุ้ยปนนั้นนมีนบองโอนยืนนมีนดมน้ำเรียดไตตื่นยืนจีในทักกีสบายจังเหมือนเดิมกีบานเคยนะกีทักกีมได้บานเคยเต้จังเนี่ยยืงเฟื่อไว้คือเฟื่อทำไปพอไปยาวขนองสังคมยืงพ้องกลายคละยืงมันอายแต่เกี่ยวสังกัดยืงต้องแต่เฟื่อดับไปขมายเข้มสอบไปโตกลายคละหมกตัวตีขยมคือเหมือนแต่ขมายมวยเต้นะปั่นใต้เข้มสอบอยู่เหนือจะบาดแต่ขยมจีโกนขมายโกนขมายบริการขยมใต้แต่ในยีเปียดตาตาปัจจุบันขมายยืงเมียนกาควักขาดจานยืงเมียนกาเอาปรุงต่อตัวเตียนตีมวยบริษัทพอตาตาส้มเมตตารวมๆคืนนี้ชกปาดปัวคืนนี้อดบานเปล่าเตะขยมสบายเจ้าหน้าบานเคยบองปอนยืนศาสตราจารย์ไต่ในใจเมาในยีขนมการวมสามกิ่งคืนนี้เปี้ยในยีมามัดทาขมายจุยขมายยืนเตาโยเปี้ยนในยีให้เตาทุกอันในวัดพองกรุบขึ้นตัววิญมาวจิตปีเสกคือกงจารุบอยยืนคือมือยืนเอาไว้ในยืนคำก่อสร้างเอาวัดบารามอรุบอยยืนอะไรอย่าบับถอบอยยืนคือจับนะเราตลอดตุ้งแจงประเทศเทียดเกลือใบหายตั้งปีเมียนวงขมายยมหัดโนมหาวิจัยลายเทียดแล้วครูสวรรค์ก้อนมหัดนั่นคือสัตย์แต่กิจการได้บองปองยิ่งจองบ้านหายยังเมียนมันต่อตัวเทียดจ้าเจ้าไม่ได้ตาบอร์เทศเกลือคอมปรังมือยืนนะเราได้เรานึกตัวจีประเทศกัมพูชายืนเราใบยิ่งเกลือ number one destination for tourism ยังเกิดเมื่อพ่อมาปีมียังมีปราสาทใบยอดปราสาทใบยอนนั่งได้นอมเตสจาโจลจ้าจะจังได้ทราบไปเวลายืนคล้ายบ้านจำเรียบสู่ลูกรัดดีมาบ้านตะปันนั่งพัฒนาลูกเมียนปีในจังกรอยแต่ไงไข่บัชนาบัตทอมนั่งคือไข่ไข่ปั๊มบุญไข่ปั๊มบุญในที่ปั๊มใบจ้าจังอาจจำเรียบจูนกับเราใจอาจจูนแต่บัชนาบ้านจะปีไปจังกรอยจังออกคนจังเข้มสมจำเรียบสู่ลูกตาเยี่ยนนองเตี้ยให้เปลี่ยนได้ใครบมพอดนักตาเข้มสมใจอำนาจคนได้ลูกตาลูกยีออกลูกแตงออกบองโอนได้บานบรรจงจีสลักชนาเอาเขียนตัวเอาไว้ได้สำเร็จบอกบองโอนบรรจูนมาขยมคือชอบปลิดเต๋อเขียนเราตัวเฟื่องไก่กาเขียนส่งไปโต๊ะได้เขียนอัดเลียดกรุบเปย์ไปเลียดจูบออกลูกไปพบไก่กาเฟื่องวิจารไปให้ยังมีนบอกโก้แต่ในไอ้คือมันไอ้บ่มราบองโอนยืนต่อใส่สับปรำปวนแต่หาสับเชียงจีจุนเป็นจูบเบอร์เข็มจับทวนจังขนมเวะมาเพย์ขายตอนจูบออกพองป
ុន្តែខ្ញុំនៅតតែងកិច្ចការធ្វើខ្ញុំសូមអស់លោកចេញទៅបោះឆ្នោតកុំភ្លេចខែ9ថ្ងៃទី8ហ្នឹងដើម្បីខ្ញុំបម្រើកិច្ចការតទៀតសូមឲ្យតាមទៅខ្ញុំផ្ទាល់ខ្ញុំនៅទីក្រុងរវ៉ែលអូហ្វីសខ្ញុំនៅលេខ2 Pine Street ខ្ញុំនៅទៅធ្វើកិច្ចការបម្រើបងប្អូនយើងជានិច្ចខ្ញុំសូមថ្លែងអរគុណចាអរគុណលោករ៉ាឌីច្រើនហើយយើងនឹងកុំភ្លេចយើងនឹងមាន public forum មួយគឺវេទិកាសាធារណៈយើងអាចទៅសួរចំជាសំណួរជាចម្ងល់ចម្លើយអីនៅពេលហ្នឹងគឺនៅវត្តចានៅវត្តពលលឺពុទ្ធចក្រថ្ងៃទី28ក្នុងអាទិត្យនេះចាពីម៉ោង12កន្លះទៅម៉ោង2:30នាទីចាបើសិនពេលវេលាយើងមកដល់ហើយយើងមានកម្មវិធីជាច្រើនទៀតចានឹងខ្ញុំទាំងពីរអ្នកសូមជម្រាបលាតែប៉ុណ្ណេះសិនចាសូមអរគុណច្រើនតំណាងរាជលោករាទីម៉ាំបានចាប់ទៅហើយប៉ុន្តែឥឡូវយើងមានភារកិច្ចដ៏ពិសេសម្នាក់ទៀតដែលយើងនឹងបន្តកិច្ចសម្ភារនេះប្រហែលជា10មីនិតទៀតចាលោកតាលោកយាយខ្លះបានទស្សនាទូទាស់កន្លងមកក៏ធ្លាប់ឃើញគាត់ហើយចាគឺលោកស្រីសាឡុងសារីដែលគាត់ជាអ្នកនិពន្ធដ៏ឆ្នើមដែលបានពានរង្វាន់ខាងសភៅធ្វើមហោបនៅប្រទេសបារាំងលើខ្នាតអន្តរជាតិចាជាស្ត្រីទី1ដែលបានពានរង្វាន់ហ្នឹងចាថ្ងៃនេះនាងខ្ញុំមានកិត្តិយសណាស់ដែលបានអញ្ជើញគាត់មកនៅក្នុងកម្មវិធីសម្ភាសរបស់នាងខ្ញុំចាអញ្ចឹងសូមលោកតាលោកយាយបែរទៅអារម្មណ៍ទៅតាមដានតើគាត់មានចំណាប់អារម្មណ៍អីមកជម្រាបជូនក្នុងរឿងស្ត្រីនេះចាសូមអរគុណជម្រាបសួរនាងចាជម្រាបសួរអរគុណចាចាក្មួយលក្ខណាចាខ្ញុំអរគុណហើយបានមកចូលជួបក្មួយសុខសប្បាយទេចាសុខសប្បាយមីងសុខសប្បាយទេចាជម្រាបអរគុណចាខ្ញុំបានតែមិនស្គាល់ទេប៉ុន្តែមើលទៅដូចមាននិស័យជម្រាបអរគុណចាមាននិស័យដូចថាឃើញការដូចថាទំនៀមទម្លាប់ការស្លៀកពាក់កែអីដូចថាចូលចិត្តដូចថាអ្វីដូចថាចូលផ្លូវតមួយណាខ្ញុំអញ្ចឹងដូចជាមាននិស័យដែលយើងមានកម្រិតដូចគ្នាហើយមានចូលចិត្តខាងមហូបអាហារអញ្ចឹងព្រោះយើងដឹងហើយមហូបអាហារដូចជាសិល្បៈមួយអញ្ចឹងចាពាក្យថាសិល្បៈចាហើយអញ្ចឹងមានបាទមីងអាចណែនាំជូនលោកតាលោកយាយតើមីងមកពីណាដែរហើយធ្វើកិច្ចការអ្វីខ្លះជូនលោកតាលោកយាយតើក្នុងទឹកត្រីនេះចាខ្ញុំជម្រាបសួរទស្សនិកជនដែលបានមើលពីទូរទស្សន៍ថ្ងៃនេះខ្ញុំឈ្មោះសុរៃឡុងសុរៃខ្ញុំធ្វើគ្រូកាលខ្ញុំនៅពីក្មេងនេះនិយាយកាត់មកឲ្យចាហើយយើងទៅពីអ្នកកូនខ្ញុំហើយនឹងខ្ញុំសរសេរសភើមួយដែលមានឈ្មោះថាមកៈសភើយើងសរសេរទាំងអស់2ទី1យើងបានសរសេរសភើបារាំងភាសាបារាំងហើយបានជាប់លេខ1ពិភពលោកឆ្នាំ2010ក្នុង136ប្រទេសសភើ6000ក្បាលយើងជាប់លេខ1ចាជាមោទនភាពរបស់យើងខ្លាំងណាស់ចាហើយយើងចង់ដឹងថាហេតុអីបានសភើយើងនឹងជាប់គឺយើងសរសេរជាភាសាបារាំងហើយយើងនិយាយតែយើងដាក់តែពីម្ហូបខ្មែរដូច្នេះនៅក្នុងសភៅហ្នឹងគេឲ្យយើងណែជាប់នៅបារាំងសិនបានគេយកទៅប្រឡងពិភពលោកចាខ្ញុំបានជាវសភៅនមីងមួយដែរព្រោះខ្ញុំចូលចិត្តខាងចូលចិត្តដើរទិញសភៅខ្ញុំចូលចិត្តមើលសភៅហើយពេលកន្លងមកសភៅនេះខ្ញុំឃើញខ្ញុំអត់គិតពីតម្លៃខ្ញុំសួរខ្ញុំឃើញហ្នឹងខ្ញុំឃើញខ្ញុំស្រឡាញ់ហ្មងថ្ងៃយប់ហ្នឹងណាចាព្រោះខ្ញុំចូលចិត្តដើរមើលសភៅមើលអីចឹងតាមបណ្ណាគារបណ្ណាល័យអីចឹងទៅហើយខ្ញុំចូលចិត្តមើលសភៅប៉ុន្តែកន្លងមកខ្ញុំឃើញតែមានតែផោះជាផោះថៃផោះចិនផោះវៀតណាមអីគេមានជាអក្សរអង់គ្លេសហើយបោះរូបភាពស្អាតស្អាតចឹងប៉ុន្តែពេលដែលខ្ញុំឃើញសភៅនឹងភ្លាមខ្ញុំមានដូចថាមានការពីតា surprise ដែលខ្មែរយើងមានអាចចេញជាសភៅដល់អស្ចារ្យមួយអញ្ចឹងហើយខ្ញុំអត់ទាន់ដឹងថាប្រវត្តិនមីងនឹងបានពានរង្វាន់ពីសភៅនឹងអីដល់ពេលខ្ញុំក្រោយមកបានមានជម្រាបខ្ញុំហើយក៏បានមើលអីខាង VOA គេនិយាយអញ្ចឹងទៅខ្ញុំដូចថាខ្ញុំមានមោទនភាពជាខ្មែរពេលដែលខ្ញុំមើលសភៅនឹងខ្ញុំមានដូចថាខ្ញុំកំពុងទៅនេះខ្ញុំមើលសភៅខ្មែរតើព្រោះខ្ញុំឃើញមានមហូបនៅក្នុងនឹងមានរូបភាពមានអីក្នុងសភៅនឹងគឺល្អមែនតើតែចាំបានថាពានរង្វាន់លេខ1នឹងគឺអត់ឲ្យអត់ខុសហ្មងសូមអរគុណចា៎ដូច្នេះសភើទី2ដែលយើងសរសេរជាភាសាអង់គ្លេសទី1ជាភាសាបារាំងក៏ប៉ុន្តែនៅក្មួយៗនៅស្រុកអាមេរិកហ្នឹងពីឆ្នាំ2010ហ្នឹងបានថាយីដូចជាមិនណែសំរុំសោះសរសេរជាភាសាបារាំងចុះពួកខ្ញុំដែលនៅអាមេរិកហ្នឹងមិនទៅដែរយើងក៏ខំសរសេរ2ឆ្នាំបកប្រែសរសេរឲ្យយករង្វាន់ហ្នឹងខុសគ្នាណាស់ពីបោះបារាំងចឹងណាហើយដាក់ឲ្យត្រូវឲ្យចំចានៅក្នុងនៃសភៅនឹងហើយយើងណែសរសេរជាភាសាខ្មែរដាក់នៅលើនេះទៀតចា
ចាមកកនេះចាណានៅក្នុងទពួននឹងទៀតក៏យើងមានដែរមានសត្តដាក់គឺល្អជាងសភុទី1ទៅទៀតហើយគេក៏យកទៅប្រឡងទៀតយើងប្រឡងជាប់នៅនៃប្រទេសអង់គ្លេសសិនចាចាគឺប៉ុណ្ណឹងនៅក្នុងប្រទេសអង់គ្លេសនឹងមានសភុអ្នកនេះនៅនោះសរសេរសគ្រប់គ្នាទៅបានយើងនឹងសរសេររបស់យើងជាប់លេខពីនោះហើយបានគេចូលមកប្រឡងពិភពលោកមួយទៀតហើយឆ្នាំ2014ហ្នឹងយើងមាន178ប្រទេសចាច្រើនជាងមុនទៀតហើយយើងជាប់លេខ1ម្ដងទៀតហើយសភុមុនយើងទទួលពានរង្វាន់នៅប្រទេសបារាំងឯសភុនេះយើងទទួលរង្វាន់នៅប្រទេសចិនចាគឺរាល់ឆ្នាំខាងដែលគេប្រឡងសភុហ្នឹងគឺថាគេធ្វើគ្រប់មកពិភពលោកមករាប់ម៉ឺនក្បាលរាប់ម៉ឺនសភុដើម្បីគេជ្រើសរើសសភុចាសភុខាងមហូបខ្មែរក៏ហូបអាស៊ីសភុខាងមហូបអ៊ីតាលីសភុគ្រប់សាចឹងណាហើយយើងមានភ័ព្វសំណងមួយទៀតយើងជាប់លេខ1ពិភពលោកភ័ព្វសំណងនេះគឺជាការខំប្រឹងសរសេរដើម្បីយើងរក្សានៅវប្បធម៌យើងហើយយើងចូលចិត្តធ្វើមកខ្ញុំមានឆ្ងល់ពេលដែលខ្ញុំទិញសភុហ្នឹងខ្ញុំមើលទៅថាឈ្មោះមកកខ្ញុំឆ្ងល់ថាហេតុអីចំណងជើងសភុដាក់ឈ្មោះមកកតើមានអត្តន័យអ្វីដែលនមីងយកមកដាក់ជាឈ្មោះនៅលើសភុជាឈ្មោះរបស់ខ្មែរយើងដាក់ថាមកកនៅក្នុងសភុហ្នឹងតើមានអត្តន័យអ្វីដែលអាចឲ្យនមីងយកឈ្មោះហ្នឹងមកដាក់នៅលើគម្របហ្នឹងបានចាជម្រាបអរគុណចាទី1មកកហ្នឹងគឺថាមកពីអញ្ចេះសភុណាក៏ដោយក៏គេដាក់ចំណងជើងថាសភុធ្វើមហូបខ្មែរសភុធ្វើមហូបចិនសភុធ្វើមហូបបារាំងដូច្នេះយើងខំប្រឹងណាស់រពាក្យណាមួយឲ្យខុសគេហើយយើងឃើញមានកោះមួយកោះមួយហ្នឹងជាកោះដែលដាច់ស្រយាលហើយអ្នកដែលនិពន្ធអ្នកដែលគូរូបល្អល្អអ្នកដែលសរសេរសភុដែលណែមានល្បីឈ្មោះគេទៅកោះហ្នឹងហើយយើងឈ្មោះហ្នឹងហៅថាណែប៉ុមស៊ីតែដល់យើងឃើញប៉ុមស៊ីតែបកប្រែមកចំផ្លែមកកតាបានយើងដាក់សភុទី1ថាប្រទេសដែលមានផ្លែមកកដល់សភុទី2យើងដាក់មកកតាបើគេស្គាល់សភុដែលកោះដែលមានប្រទេសដែលមានផ្លែមកកថាហើយខ្ញុំសូមជម្រាបថាបើសិនជាខ្ញុំជុលផ្លែមកកផ្លែមកកជាផ្លែដែលនៅតាមភូមិតាមអីហើយមិនគេគ្មានតម្លៃទេលក់ថោកណាស់ប៉ុន្តែស្រីណាដែលពេលមានតង្គន់ចាចូលចិត្តទទួលទានផ្លែអីដែលជូរអែមចាអីហ្នឹងចូលចិត្តផ្លែមកកហ្នឹងណាចាដូច្នេះផ្លែមកកជាផ្លែមួយជាឈ្មោះមួយដែលធម្មតាมันមានអីឲ្យអស់ចាចាអញ្ចឹងឥឡូវហ្នឹងសភុយើងមានជាភាសាបារាំងហើយនឹងជាភាសាអង់គ្លេសតើមីងមានកំណត់ថានឹងធ្វើជាបកជាភាសាខ្មែរយើងដាក់លក់នៅទីផ្សារអន្តរជាតិសម្រាប់ដូចថាប្រទេសខ្មែរដែលខ្លះគេអត់ចេះភាសាផ្សេងផ្សេងអញ្ចឹងទេតើមីងមានកម្រងនឹងធ្វើជាភាសាខ្មែរទៅថ្ងៃក្រោយចាជម្រាបអរគុណចាសំណួរនេះគឺថាគេសួរច្រើនណាស់ព្រោះភាគច្រើនដែលនៅបរទេសមានចាស់ចាស់គាត់អត់ចេះភាសាក៏ប៉ុន្តែយើងបោះពុំថ្លៃណាស់ហើយភាសាអង់គ្លេសជាភាសាយានមួយដែលគ្រប់ប្រទេសគេទទួលស្គាល់ហើយគេមើលជាភាសាអង់គ្លេសខ្ញុំបានរៀបចំធ្វើនឹងសួរនាំច្រើនណាស់តែថ្លៃពេកនឹងក្មួយថ្លៃណាស់ហើយមិនអាចអ្នកណាហ៊ានទិញទេចាអញ្ចឹងបានន័យថាថ្ងៃក្រោយយើងអត់មានជាភាសាខ្មែរទេសិនមីងថាបើភាសាខ្មែរយើងពិបាកនឹងធ្វើអញ្ចឹងឬក៏ថ្លៃអញ្ចឹងយើងមានវិធីមួយទៅតើមីងមានកំណត់ថាយើងនឹងធ្វើជាដូចថាបង្ហាញទៅក្នុង Facebook ឬក៏នៅក្នុង YouTube របៀបដែលយើងធ្វើម្ហូបនឹងជូនអ្នកដែលអត់ចេះភាសានឹងបានទេជាសកម្មភាពវិញចាខ្ញុំណែមានគំនិតហើយមានគេសួរច្រើនដែរប៉ុន្តែកិច្ចការខ្ញុំសប្តាហ៍នេះខ្ញុំផ្ដោតទៅលើកិច្ចការដែលនៅស្រុកខ្មែរស្រុកខ្មែរដែលយើងធ្វើដែលខ្ញុំទៅជួយធ្វើគ្រួសារខ្ញុំដែលជាតំណាងរាស្ត្រនៅខេត្តបាត់ដំបងខ្ញុំទៅជួយធ្វើសកម្មភាពនៅទីនោះគឺជាសកម្មភាពជួយដល់ប្រជាពលរដ្ឋយើងចានៅនៅឯខាងនោះទៅវិញខ្ញុំបដោតទៅពេលវេលាវាតិចណាស់បានតែខ្ញុំគិតថានឹងបដោតទៅនៅធ្វើការនៅស្រុកខ្មែរប៉ុន្តែផែអាចជាភូមិសភុនេះតាក់ទងនឹងម្ដាយនឹងកូនដែលចេញយើងបោះពុំសភុនេះឡើងជាកងចောင်းក្រងសភុនេះឡើងបើសិនជានមីងអត់មានពេលប្រហែលជាកូនអាចបន្តដំណៃនឹងដាក់ក្នុងបើសិនតែគេស្នើសុំថ្ងៃក្រោយយើងអាចបង្ហាញគេរបៀបធ្វើពុះសភុនេះពេលដែលខ្ញុំមើលទៅខ្ញុំថាអ្នកដែលរៀនចេញពីសភុនេះអាចបើករ៉េស្តូរ៉ង់បានគឺខំមានពាក្យលម្អិតមានរបៀបធ្វើរបៀបអីគឺខ្ញុំសុំតសើមែនទែនក្នុងសភុហ្នឹងចាខ្ញុំសុំជម្រាបថា
កូនស្រីខ្ញុំអត់ចេះធ្វើម៉ូបទេអត់សោះហ្មងហើយគិតខ្ញុំថាខុសក៏បានថាត្រូវក៏បានកាលដែលខ្ញុំជាជនភៀសខ្លួនរត់ទៅដល់ស្រុកគេខ្ញុំមកដល់ស្រុកអាមេរិកដំបូងបំផុតក្នុងឆ្នាំ1975ខ្ញុំគិតលីយ៉ាងណាឲ្យតកូនខ្ញុំរៀនឲ្យច្បាស់លាស់ឲ្យចេះអបកែឲ្យមានសញ្ញាបត្រឲ្យចេះគឺថាតទៅទៀតដូច្នេះខ្ញុំប្រហែសខ្ញុំឲ្យតែចេះភាសាធម្មតាមិនបានឲ្យចេះសរសេរចេះរៀនសូត្រដូច្នេះយើងទៅពីអ្នកកូនខ្ញុំបើចេះតែឃើញខ្ញុំធ្វើការធ្វើម្ហូបនៅផ្ទះហើយក៏ចេះតែថាមិនចេះធ្វើមិនចេះធ្វើណែលោកម៉ែសុំតែមេត្តាគាត់ទុកឲ្យខ្ញុំមកដើមកំណើតសភៅនឹងអញ្ចឹងហើយខ្ញុំពេលដែលខ្ញុំមានពេលទំនេរខ្ញុំធ្វើគ្រូនៅស្រុកបារាំង30ឆ្នាំខ្ញុំចុះទៅធ្វើការនៅណែកន្លែងណែជំរុំជនភៀសខ្លួននៅខាវីដាងខ្ញុំទៅបរៀនធ្វើម្ហូបធ្វើអីហ្នឹងដូច្នេះខ្ញុំមានឯកសារច្រើនកូនខ្ញុំឃើញឯកសារថាអញ្ចឹងលោកម៉ែកូនភាសាខ្ញុំជាបារាំងមិនបានទេត្រូវតែសរសេរសភៅហ្នឹងហើយទុកឲ្យចៅទុកឲ្យប្រពន្ធខ្ញុំហ្នឹងគឺថាកំណើតរបស់ហ្នឹងហើយយើងរក្សាគឺរក្សាចៃចំណាយទាំងអស់គ្នាដើម្បីបន្តយើងតែយើងមានរូបភាពដែរបានដាក់ពេលមិញឡើងយករង្វាន់នៅលើឆាកអន្តរជាតិដែលដូចថាមើលទៅដូចមានការរំភើបខ្លាំងណាស់ដែលទទួលរង្វាន់បានលេខ1ហ្នឹងនៅលើឆាកអន្តរជាតិអញ្ចឹងជាមោទនភាពចំពោះខ្មែរយើងខ្លាំងមែនទែនដែលមានសភៅចូលទៅដល់ជ្រៀតចូលដល់អន្តរជាតិបែបនេះចា៎វាជារូបភាពទីក្រុងប៉ារីសចា៎ឆ្នាំ2010នេះគឺនៅបេជីងនៅស្រុកចិនដែលយើងបានទទួលនៅ2014ហើយពិសេសទៅទៀតដែលយើងមិនស្មានទុក2015គេរើសទៀតគេរើសទៅគេបានសភើដែលដ៏ឆ្នើមពី20ឆ្នាំមកហើយសិតតែសភើឆ្នើមទាំងអស់គេមករើសសភើឆ្នើមមួយទៀតខ្មែរយើងជាប់លេខ1ក្នុងសភើឆ្នើមហ្នឹងចានេះសូមជូនណែជ័យនិព្វាននឹងជូនក្មួយហើយនឹងខ្មែរខ្មែរយើងទាំងអស់ដែលបានមើលនឹងខ្ញុំសូមជូនចាចាអរគុណច្រើនដល់សាពេវលាយើងខ្លីបំផុតមួយពេជ្រថ្ងៃនេះដូចប្រជាគ្នាច្រើនបន្តិចប៉ុន្តែបានមិញអញ្ជើញមកក្នុងកម្មវិធីនេះខ្ញុំក៏អរគុណណាស់ហើយខ្ញុំក៏ចង់មើលតាស្នាដៃនមីងចេញអីក្រោយទៀតខ្ញុំនឹងតាមដានទិញតទៅទៀតយើងគ្រប់ត្រួតខ្មែរស្នាដៃខ្មែរកូនខ្មែរទាំងអស់គ្នាចាព្រោះយើងមានខ្មែរយើងឯងលើកស្ួយខ្មែរគ្នាឯងហ្នឹងមិនអញ្ចឹងចាព្រោះបរទេសដឹងគេចូលរួមហើយគេធម្មតាគេឃើញផ្លាច់ហ្នឹងគេចង់ដឹងម្ហូបយើងយ៉ាងម៉េចមិនគេគេព្យាយាមប៉ុន្តែខ្មែរយើងគ្រប់ត្រួតគ្នាទៅចាហើយខ្ញុំបានទទួលតឹងមួយទៀតដែរថាណែនាងក្មួយនឹងរៀបចំពិធីមួយសម្រាប់ជាបបគោលបំណងច្បាស់លាស់សម្រាប់សង្គមខ្មែរដូច្នេះខ្ញុំនៅពេលយប់នោះខ្ញុំអត់បានទៅខ្ញុំត្រឡប់ទៅស្រុកវិញដូច្នេះខ្ញុំសូមជូនជុំដឹងថាកម្មវិធីនឹងមានចាប់ឆ្នោតមានអីហើយសូមជូនទៅសម្រាប់កម្មវិធីចាអរគុណច្រើនចាជួយជូនទៅបងប្អូនយើងទាំងអស់ចាអរគុណច្រើននេះបានមានច្រើនយកមកខ្ញុំសូមទោសនេះមិនមែនជាតំណាងខ្ញុំម្នាក់ឯងទេគឺតំណាងសមាជិកក្រុមខ្មែរទាំងអស់ចាដែលបានមិញបានជូនមកក្នុងទីក្រុងខ្មែរជាសមាជិកក្រុមខ្មែរនេះចាសូមអរគុណច្រើនចាសូមអរគុណហើយនឹងយើងនឹងមានពុះចេះយើងនឹងមានកម្មវិធីជប់លៀងមួយសម្រាប់ក្រុមខ្មែរយើងគឺថ្ងៃខែ9ថ្ងៃទី3ហ្នឹងដើម្បីយើងរៃលុយបន្ថែមទៀតដើម្បីចាក់គ្រឹះនឹងធ្វើសួនធ្វើអីហ្នឹងដើម្បីលើកព្រំឡើងមកអញ្ចឹងយើងខ្វះខាតលុយយើងក៏ធ្វើជាកម្មវិធីរៃអង្គាសមួយទៀតដែរហើយទៅសំណមីងអត់បានអញ្ជើញនៅអញ្ចឹងក៏មីងបានជូនរង្វាន់ឲ្យពួកនាងខ្ញុំនេះខ្ញុំសូមអរគុណចាអរគុណច្រើនចាអរគុណដែលបានអញ្ជើញមកក្នុងថ្ងៃនេះគឺមានកម្មវិធីច្រើនចូលមកដោយសារកម្មវិធីចុងក្រោយនេះយើងបញ្ជ្រាបពេលវេលាតិចព្រោះយើងចង់ប្រកាសកម្មវិធីបន់ក្រុងខ្មែរយើងប៉ារីក្រុងខ្មែរយើងម្ដងទៀតនៅក្នុងសប្ដាហ៍ក្រោយនេះខែ9ថ្ងៃទី3នៅប៉ៃលិននៅរេស្តូរ៉ង់ប៉ៃលិនយើងមានម្ហូប5មុខហើយនឹងមានសម្បត្តិតែ25ដុល្លារទេម្ហូប5មុខមាន live band មានអីចាឥឡូវបងប្អូនអាចបន្ថែមអីតិចទៅហើយក្នុងកម្មវិធីយើងនេះកម្មវិធីរួមរាត្រីរួមកំសាន្តនៅខែ9ថ្ងៃទី3គឺចាប់ដើមពីម៉ោង7ដល់រហូត12អីម៉ោង1ចាម៉ោង1ម៉ោង7ដល់ម៉ោង1គាត់ឲ្យដល់ម៉ោង1ចាម៉ោង5ដល់ម៉ោង7ពីម៉ោង7ដល់ម៉ោង11ទាំងអស់តាមគេថាដែលកំពុងទស្សនានៅពេលនេះសូមអញ្ជើញទៅរួមកំសាន្តផងចាហើយថវិកាដែលពួកគាត់បានបើកកម្មវិធីនេះឡើងគឺពួកគាត់ជូនមកក្រុមខ្មែរយើងដើម្បីធ្វើព្រំគឺបានហើយចាប៉ុន្តែនៅខ្វះនៅចាក់គ្រឹះនៅដំឡើងនៅខ្វះថវិកាចាក់គ្រឹះហើយនេះហើយសូមលោកពូលោកនាងបងប្អូនទាំងអស់ដែលកំពុងតែទស្សនាតាមគណៈឋានសូមជួយទៅផ្ដល់ថវិកាត្រឹមត្រូវដល់ពួក
ក្រុមការងារក្រុមខ្មែរយើងចាហើយក៏អញ្ចេះក៏មានតារាថ្មីមួយអង្គមួយអង្គចាកាលហ្នឹងទៅច្រៀងក្នុងរាត្រីនោះដែរអរគុណបងពៅគាត់ថ្ងៃហ្នឹងគាត់នឹងទៅជាអ្នកចម្រៀងមួយនៅលើឆាកហ្នឹងដែលគាត់នឹងបញ្ចេញសមត្ថភាពគាត់ក្រៅពីស្មូតគាត់នឹងមានកម្មវិធីច្រៀងក្នុងបទសម័យចាបើសិនលោកតាលោកយាយចង់ស្ដាប់សំឡេងគាត់សំឡេងសម័យចាំជើងសំឡេងសម័យសូមអញ្ជើញទៅទាំងអស់គ្នាហើយសម័យបុរាណចាំមើលបើចានេះថ្ងៃនេះមិនធម្មតាសើគ្នាស្អាតទេនេះពេលពលីអរគុណឃើញស្អែកឃើញស្អែកប្លែកធម្មតាអញ្ចឹងដោយសារឥឡូវហ្នឹងបងស្រីពៅថ្ងៃហ្នឹងគាត់នឹងជាអ្នកចម្រៀងនៅក្នុងកម្មវិធីនឹងដែរជាតារាមួយអញ្ចឹងក៏សូមអញ្ជើញឲ្យលោកតាលោកយាយបងប្អូនដែលចូលចិត្តគាត់នឹងទៅជួយគ្រប់គ្រងគាត់ផងចាហើយឥឡូវបងសូមនិយាយពីប្រមាណទៅពួកកម្មវិធីយើងអស់ឥឡូវហើយចាថ្ងៃនេះយើងមិនបាច់ចាំស្ដាប់ស្មូតអីទេចាំច្រៀងឡើងឆាកតែម្ដងណាព្រោះយើងចែករំលែកពេលវេលាគ្នាទៅវិញទៅមកចាដល់ពេលឥឡូវនេះយើងបើបងប្អូនចង់ស្ដាប់សំឡេងច្រៀងសូមអញ្ជើញទៅប៉ៃលិនចាថាខែ9ថ្ងៃទី3គឺល្ងាចថ្ងៃសៅរ៍ចាដូច្នេះសូមអញ្ជើញដល់គ្នាសម្បត្តិ125ដុល្លារមក5មុខចាសូមអញ្ជើញចាចឹងនៅសារពេលវេលាយើងអស់ហើយបានបញ្ជាក់មកតិចដើម្បីសូមអញ្ជើញនឹងយើងនឹងប្រកាសម្ដងទៀតនៅសប្ដាហ៍ក្រោយសម្រាប់មានភ្ញៀវកិត្តិយសទាំងពីរនឹងបានអញ្ជើញមកក្នុងកម្មវិធីយើងចឹងយើងនេះខ្ញុំ3អ្នកសូមគោរពចាចាចឹងស្រងអង្ចាតាស្រងជីវាអូនប្រាថ្នាពោផាវៃដាប្រាប់មកល្អរៀបបងបេះជូនមាសមេប្រាប់ភ្លាមមកមាសណាកុំឆ្លើយថាទេណាស្រីបេះជូនងួនល្អរួចហើយរៀបបងសូមសំណងវិញហើយណាស្ងួនចង់បានសំណងអូនសងជូនគ្រប់ចំនួនស្រឡាញ់តាវៃស្ងួនសូមប្រាំមកអូនបេះជូនលៀមកាអើយអើយតាស្រឡាញ់តែតារំដួលបងយីទេមិញណែរំទួលសូមបងតទួលយកទៅថាចង់តែកុំបោះបង់ពេលកានូអស់សំរងស្នាកុំព្រួយកុំភ័យកាស្រីក្រអូបជាងគេពិតជាមិនចោលទេថ្នមថារហូតតទៅI'm not afraid to die.